Amaran P60H មានកម្រិតពន្លឺពី 3200K ដល់ 6500K ចាស់ពន្លឺបាន 45 ដឺក្រេបញ្ចេញថាមពលបាន 60 វ៉ាត់តែចេស្តាយអាចបញ្ចេញថាមពលបានរហូតដល់ 78 វ៉ាត់ខ្សែភ្លើងទទួលថាមពលបាន 4.5 អាំពែរដោតភ្លើងដោយផ្ទាល់15 V DC ទទួលថាមពលពីថ្ម D-type បានចាប់ពី12ដល់ 16.8 Vទទួលថាមពលពីថ្ម NPS បានចាប់ពី 6.5 ដល់ 8.4 V អាចសាកថ្មឲ្យប្រភេទថ្ម NPS ពេញបានខ្សែដោតភ្លើងប្រភេទ2 pin និងមិនជ្រាបទឹកសម្រាប់ភ្លើង Amaran P60H ពេលដែលយើងប្រើប្រាស់វាអាចឡើងកម្ដៅពី20អង្សាដល់45អង្សាសម្រាប់ការបញ្ជាយើងក៏អាចចុចបញ្ជានៅលើភ្លើងដោយផ្ទាល់ឬក៏អាចប្រើប្រាស់ App Satellite ដើម្បីបញ្ជានៅលើទូរស័ព្ទផងដែរសម្រាប់ភ្លើង Amaran P60H វាក៏បំពាក់មកជាមួយប្រភេទអេក្រង់ OLED ហើយក៏វាងាយស្រួលក្នុងការចុចបញ្ជាដោយផ្ទាល់និងងាយស្រួលសម្រាប់មើលផងដែរហើយវាក៏មានកង្ហារសម្រាប់កាត់បន្ថយកម្ដៅក្នុងម៉ាស៊ីនពេលដែលយើងប្រើប្រាស់វាក៏អាចភ្ជាប់ជាមួយជើង 1/4 ហើយវាមកភ្ជាប់ជាមួយជើងដែលអាចកាច់បាន3របៀបផងដែរអំពូល LED របស់វាអាចប្រើប្រាស់រហូតដល់ 50,000 ម៉ោងវាក៏ទទួលបានវិញ្ញាបនបត្រដែលទទួលស្គាល់ពីស្ថាប័នទាំងនេះផងដែរភ្លើងនេះមានទំហំ 25.1 គុណនឹង 17.5 គុណនឹង 3.95 សង់ទីម៉ែត្រសោះបុករបស់វាមានទំហំ20គុណនឹង20គុណនឹង 2.5 សង់ទីម៉ែត្រហើយវាក៏អាចបត់ទុកបានងាយស្រួលសម្រាប់ទំហំកាបូបរបស់វាមានទំហំ 25.7 គុណ 18 គុណ 9.5 សង់ទីម៉ែត្រភ្លើងនេះមានទម្ងន់ 0.979 គីឡូក្រាមសម្រាប់សោះបុកមានទម្ងន់ 0.17 គីឡូក្រាមដុំភ្លើងរបស់វាមានទម្ងន់ 0.50 គីឡូក្រាមជើងដែលកាច់បាន3របៀបវាមានទម្ងន់ 0.24 គីឡូក្រាមនេះជាការប្រៀបធៀបថាមពលភ្លើងរវាងភ្លើង P60H និង LS60H តែមានថាមពល60វ៉ាត់ដូចគ្នាយើងក៏អាចប្រើប្រាស់វាជាមែនឡាញនៅក្នុងស្ទូឌីយោក៏បានហើយសប្ដងភាគច្រើនគេយកវាប្រើប្រាស់នៅពេលដែលគេ make up យើងក៏អាចប្រើប្រាស់វាបញ្ចាំងទៅ background ហើយវាក៏មាន effect ប្រើប្រាស់ច្រើនផងដែរសម្រាប់គុណវិបត្តិរបស់វាពេលដែលយើងប្រើប្រាស់យើងត្រូវខិតចូលឲ្យចិត្តមនុស្សដោយសារថាមពលភ្លើងរបស់វាមិនសូវខ្លាំងប៉ុន្មានទេ